ជំរាបសួរបងប្អូនជនជាតិទីគោរពថ្ងៃនេះគឺជាថ្ងៃពុធ13កើតខែពិសាខឆ្នាំវកអត្តសកពុទ្ធសករាជ2560ត្រូវនឹងថ្ងៃទី18ខែឧសភាគ្រិស្តសករាជ2016នៅពេលនេះនាងខ្ញុំយូច័ន្ទធីនីសូមអញ្ជើញបងប្អូនជនជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅលោកកឹមសុខាមិនចូលបំភ្លឺនៅតុលាការជាលើកទី2លោកអ្នកនាងជាទីមេត្រីបើយោងតាមគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានចុះផ្សាយឲ្យដឹងថាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាមិនបានចូលទៅសាលាដំបងរាជធានីភ្នំពេញនៅព្រឹកថ្ងៃអង្គារម្សិលមិញនេះទេតាមការកោះអញ្ជើញរបស់ព្រះរាជអាជ្ញានៅក្នុងសំណុំរឿងសច្ចាកម្មដែលពាក់ព័ន្ធទៅនឹងខ្សែអត្តសម្លេងដែលត្រូវបានចោទប្រកាន់រឿងស្រីកំណាន់កាលពីកន្លងមកព្រះរាជអាជ្ញារងនៃសាលាដំបងរាជធានីភ្នំពេញលោកសៀងសុកបានចេញដីកាកោះហៅលោកកឹមសុខាឲ្យចូលខ្លួនទៅតុលាការនៅក្នុងនាមជាសាក្សីនៅថ្ងៃទី17ខែឧសភាវេលាម៉ោង9ព្រឹកនេះជាលើកទី2ហើយដែលលោកកឹមសុខាមិនបានចូលខ្លួនទៅតុលាការដោយការកោះហៅទី1តាក់ទងទៅនឹងដំណើររឿងដែលសកម្មជនល្បីឈ្មោះតាមបណ្ដាញ Facebook កញ្ញាធីសវណ្ណថាបានប្តឹងរូបលោកពីបទបរិហាកេរ្តិ៍នៅក្នុងសំណុំរឿងបៃធ្លីខ្សែអត្តសម្លេងដូចគ្នាកន្លងទៅប្រធានអង្គភាពប្រឆាំងអំពើពុករលួយលោកអោមយុនទៀងបានលើកឡើងថាអ្នកមានអភ័យឯកសិទ្ធិទាំងអស់មិនអាចប្រឆាំងវិធានការរបស់រដ្ឋាភិបាលឬនគរបាលយុត្តិធម៌នោះទេលោកបញ្ជាក់បន្ថែមថាប្រសិនបើករណីមិនចូលតាមការកោះហៅរបស់តុលាការលោកកឹមសុខានឹងត្រូវចាប់ខ្លួនដោយថានេះជាបទល្មើសជាក់ស្ដែងគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD ដដែលនេះបានបង្ហាញឲ្យដឹងបន្ថែមទៀតថាកាលពីថ្ងៃទី16ខែឧសភាតំណាងរាស្ត្រ2រូបរបស់គណៈបក្សសង្គ្រោះជាតិគឺលោកពិនរតនានិងលោកតុវណ្ណច័ន្ទមិនបានចូលបំភ្លឺពីការចោទប្រកាន់អំពីអំពើបេសយាចារតាក់ទងទៅនឹងរឿងអាស្រូវស្នេហាដែលត្រូវបានទម្លាយថាពាក់ព័ន្ធនឹងលោកកឹមសុខាក្រុមសមាជិកសភាគណៈបក្សសង្គ្រោះជាតិបានសម្រេចមិនឲ្យតំណាងរាស្ត្រ3រូបចូលបំភ្លឺតាមការកោះហៅដោយលើកឡើងថាចំណាត់ការនេះបំពានអភ័យឯកសិទ្ធិរបស់តំណាងរាស្ត្រក្រុមសមាជិកសភាបកប្រឆាំងបានបញ្ជាក់ថារដ្ឋដីការកោះហៅតំណាងរាស្ត្រដែលមានអភ័យឯកសិទ្ធិសភាពីសំណាក់អัยការអមសាលាដំបងរាជធានីភ្នំពេញគឺជាការប្រើប្រាស់អំណាចដោយរំលោភបំពានយ៉ាងធ្ងន់ធ្ងរលើអភ័យឯកសិទ្ធិសភារបស់តំណាងរាស្ត្រសេចក្តីថ្លែងការណ៍បន្តថាតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិនឹងមិនទៅតាមដីការកោះរបស់អัยការសាលាដំបងរាជធានីភ្នំពេញដែលរំលោភបំពានច្បាប់នោះឡើយលោកមេធាវីសុកសំអឿនមិនយល់ស្របតាមការលើកឡើងរបស់លោកអោមយិនទៀងនោះទេដែលលោកមានប្រសាសន៍ថាបើតាមច្បាប់អ្នកមានអភ័យឯកសិទ្ធិមិនត្រូវចាប់ខ្លួននោះទេបើទោះជាមិនចូលទៅតុលាការតាមការកោះហៅក៏ដោយមាត្រា80នៃរដ្ឋធម្មនុញ្ញចែងថាការចោទប្រកាន់ការចាប់ខ្លួនការឃាត់ខ្លួនឬការឃុំខ្លួនសមាជិកណាមួយនៃរដ្ឋសភានឹងអាចធ្វើទៅកើតលុះត្រាតែមានការយល់ព្រមពីរដ្ឋសភាឬគណៈកម្មាធិការអចិន្ត្រៃយ៍របស់រដ្ឋសភានៅក្នុងចន្លោះសម័យប្រជុំនៃរដ្ឋសភាវាលែងតែក្នុងករណីបទល្មើសប្រមទ័នជាក់ស្ដែងសេចក្តីសម្រេចរបស់គណៈកម្មាធិការអចិន្ត្រៃយ៍របស់រដ្ឋសភាត្រូវដាក់ជូនសម័យប្រជុំរដ្ឋសភាខាងមុខដើម្បីអនុម័តតាមមតិភាគច្រើន2ភាគ3នៃសមាជិករដ្ឋសភាទាំងមូលសាលាឧទ្ធរណ៍បដិសេធសំណើសុំនៃក្រៅឃុំរបស់លោកអ៊ុំសំអានក្រោមហេតុផលរក្សាស្ថិរភាពជាតិលោកអ្នកនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រមណ្ឌលព័ត៌មានស្ត្រីកម្ពុជាបានលើកឡើងឲ្យដឹងថា
សំណាសំណើក្រៅឃុំរបស់លោកអ៊ំសំអានដំណើររាជគណៈបកសង្គ្រោះជាតិត្រូវបានសាលាឧទ្ធរសម្រេចទាត់ចោលហើយបន្ទាប់ពីសភាស៊ើបសួរសាលាឧទ្ធរបានបើកសវនាការអររយៈពេល73ម៉ោងនៅព្រឹកថ្ងៃទី17ខែឧសភាឆ្នាំ2016ម្សិលមិញនេះការសម្រេចបដិសេធរបស់សាលាឧទ្ធរនេះដោយសំអាងហេតុផលថាសំណុំរឿងរបស់លោកអ៊ំសំអានមិនទាន់បញ្ចប់នីតិវិធីស៊ើបអង្កេតនៅសាលាដំបូងនិងខ្លាចលោកអ៊ំសំអានបង្កភាពវឹកវរក្នុងសង្គមជាតិពេលនៅក្រៅឃុំដំណារីមណ្ឌលសៀមរាបមកពីគណៈបកសង្គ្រោះជាតិលោកអ៊ំសំអានសម្ដែងការខកចិត្តយ៉ាងខ្លាំងនៅពេលដែលដើរចេញពីបន្ទប់សាវនាការគណៈសាលាឧទ្ធរសម្រេចទាត់ចោលសំណើសុំនៅក្រៅខុំរបស់លោកគេហទំព័រមណ្ឌលព័ត៌មានស្ត្រីកម្ពុជាដដែលនេះបានលើកឡើងឲ្យដឹងតាមរយៈលោកអ៊ំសំអានដែលគេដឹងថាជាដំណារីសកម្មខាងកិច្ចការព្រំដែនបានថ្លែងទៅកាន់អ្នកសារព័ត៌មានក្រោយបញ្ចប់សាវនាការនៅសាលាឧទ្ធរថាការសម្រេចនេះគឺបានរំលោភលើមាត្រា80នៃរដ្ឋធម្មនុញ្ញដែលធានាការពារដំណើររីពីការចាប់ចោលណាមួយដែលមិនមែនជាបទឧក្រិដ្ឋជាក់ស្ដែងសាលាឧទ្ធរបានសម្រេចបដិសេធសំណើសុំនៅក្រៅឃុំរបស់លោកអ៊ំសំអានដោយសំអាងហេតុផលចំនួន2ទី1ដោយសំណុំរឿងរបស់លោកអ៊ំសំអាននៅមិនទាន់បញ្ចប់ការស៊ើបអង្កេតរួចរាល់នៅសាលាដំបងរាជធានីភ្នំពេញនិងទី2គឺសាលាឧទ្ធរព្រួយបារម្ភចំពោះលោកអ៊ំសំអានខ្លាចលោកបង្កអសន្តិសុខជាតិនិងអស្ថិរភាពជាតិជាថ្មីនៅពេលអនុញ្ញាតឲ្យលោកនៅក្រៅឃុំមេធាវីការពារក្តីលោកអ៊ំសំអានគឺលោកជួងជងីបញ្ជាក់ថាហេតុផលរបស់សភាស៊ើបសួរសាលាឧទ្ធរទាំងពីរគឺជាលេសនយោបាយដែលប្រការនេះលោកថាមិនសមហេតុផលនោះទេលោកបន្តថាកូនក្តីរបស់លោកជាដំណារីមានអភ័យឯកសិទ្ធិនិងធានាមិនគេចវេះពីនីតិវិធីរបស់តុលាការនោះឡើយសូមជម្រាបថាលោកអ៊ំសំអានត្រូវបានចាប់ខ្លួនកាលពីយប់ថ្ងៃទី10ខែមេសានៅខេត្តសៀមរាបគឺភ្លាមៗបន្ទាប់ពីលោកបានចុះពីលើយន្តហោះមកពីសហរដ្ឋអាមេរិកលោកត្រូវបានចាត់ដោយអាជ្ញាធររដ្ឋកម្ពុជាពីបទក្លែងឯកសារដែលលោកបានបង្ហោះផែនទីកម្ពុជាលើទំព័រ Facebook ដោយចោទរដ្ឋាភិបាលថាប្រើប្រាស់ផែនទីក្លែងៗក្នុងការបោះបង្គោលព្រំដែនជាមួយនឹងវៀតណាមករណីនេះនាំឲ្យរដ្ឋាភិបាលចោទលោកមួយករណីទៀតពីបទញុះញង់ឲ្យមានការរើសអើងករណីរបស់លោកអ៊ំសំអានត្រូវបានអ្នកច្បាប់មួយចំនួនអះអាងថាអញ្ញាធម៌បានរំលោភលើរដ្ឋធម្មនុញ្ញមាត្រា80ដែលការពារដំណារីឲ្យរួចផុតពីការចាប់ចោលនិងចោទប្រកាន់ជាមួយគ្នានេះគណៈបកសង្គ្រោះជាតិបានថ្កោលទោសយ៉ាងខ្លាំងចំពោះការចាប់ខ្លួនដំណារីដោយមិនទាន់បានដកអភ័យឯកសិទ្ធិនៅឡើយនេះករណីបញ្ហាព្រំដែនជាមួយនឹងប្រទេសវៀតណាមនេះសមាជិកប្រសិទ្ធិម្នាក់មកពីគណៈបកសំរងស៊ីគឺលោកហុងសុហួរក៏ត្រូវបានចាប់ខ្លួននិងចោទប្រកាន់ដោយលោកអ៊ំសំអាននេះដែរពលរដ្ឋខ្មែរអាមេរិកបន្តធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅលោកអ្នកនាងជាទីមេត្រីងាកមកឯព័ត៌មានពីគេហទំព័រអាស៊ីសេរីតកតងទៅនឹងការចូលរួមរបស់ពលរដ្ឋខ្មែរអាមេរិកនៅក្នុងយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅបានចុះផ្សាយឲ្យដឹងថាពលរដ្ឋខ្មែរអាមេរិកនៅតាមរដ្ឋមួយចំនួនបាននាំគ្នាប្រារព្ធយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅដើម្បីដាក់សម្ពាធដល់រដ្ឋាភិបាលក្រុងភ្នំពេញឲ្យដោះលែងសកម្មជនការពារសិទ្ធិមនុស្សដែលកំពុងជាប់ឃុំឃាំងគេហទំព័រអាស៊ីសេរីដដែលនេះបានបញ្ជាក់ឲ្យដឹងបន្ថែមទៀតតាមរយៈលោកមាសជាដែលជាសកម្មជនសហគមន៍ខ្មែរម្នាក់រស់នៅទីក្រុង Philadelphia នៃរដ្ឋ Pennsylvania បានប្រាប់ VTV អាស៊ីសេរីតាមទូរស័ព្ទកាលពីថ្ងៃច័ន្ទទី16ខែឧសភាថាយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅដែលក្រុមរបស់លោកកំពុងធ្វើឡើងនេះគឺចង់បង្ហាញដល់សហគមន៍អន្តរជាតិឲ្យបានដឹងថា
រដ្ឋាភិបាលលោកហ៊ុនសែនកំពុងដឹកនាំប្រទេសផ្ទុយនឹងគោលការណ៍លទ្ធិប្រជាធិបតេយ្យនិងសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិលោកមាសជាបានមានប្រសាសន៍បន្ថែមថាអ្នកការពារសិទ្ធិមនុស្សហើយត្រូវគេចាប់ទៅវិញនេះជារឿងដ៏អស្ចារ្យដែលប្រទេសប្រជាធិបតេយ្យមួយហើយគេចាប់អ្នកដែលការពារសិទ្ធិមនុស្សយកទៅដាក់គុកដូច្នេះយើងសម្ដែងការមិនពេញចិត្តយ៉ាងខ្លាំងដែលរដ្ឋាភិបាលមិនបានផ្អែកទៅលើសុភវិនិច្ឆ័យដែលយុត្តិធម៌ទៅដល់អស់លោកទាំងអស់នោះរហូតមកទល់នឹងពេលនេះគឺមានរយៈពេល19ថ្ងៃហើយដែលមន្ត្រីសិទ្ធិមនុស្សចំនួន4រូបនៃសមាគមការពារសិទ្ធិមនុស្សអាតហុកនិងមន្ត្រីគយច្បងម្នាក់កំពុងស្ថិតនៅក្នុងការឃុំឃាំងពីបទសូកប៉ាន់សាស័យនិងសំគំនិតសូកប៉ាន់សាស័យពាក់ព័ន្ធទៅនឹងករណីចោទប្រកាន់រឿងអាស្រ័យស្នេហារបស់លោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិជុំវិញយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនេះដែរអ្នកស្រីនួនមីឆែលដែលជាពលរដ្ឋខ្មែរអាមេរិកនៅក្នុងទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាមានប្រសាសន៍ថាការធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនេះឡើងមិនត្រឹមតែទាមទារឲ្យដោះលែងក្រុមសកម្មជនការពារសិទ្ធិមនុស្សចំនួន5នាក់ដែលកំពុងជាប់ឃុំឃាំងប៉ុណ្ណោះទេប៉ុន្តែក៏ទាមទារឲ្យរដ្ឋាភិបាលលោកហ៊ុនសែនដោះលែងរាល់អ្នកទោសមនសិការទាំងឡាយទៀតដែរអ្នកស្រីនួនមីឆែលបានមានប្រសាសន៍ថាប្រជាពលរដ្ឋដែលគាត់គ្មានកំហុសអ្វីដូចជាលោកមីសវណ្ណារាអញ្ចឹងយើងធ្វើនេះគឺកាន់ទុកទាំងអស់គ្នាហើយទាមទាររដ្ឋាភិបាលដោះលែងអ្នកដែលជាប់ពន្ធនាគារទាំងអស់នោះប្រជាពលរដ្ឋនៅស្រុកខ្មែរទាំងអស់គ្នាគឺយើងត្រូវតែរួបរวมគ្នាដើម្បីរំដោះជាតិយើងពលរដ្ឋខ្មែរអាមេរិកចាប់ផ្ដើមធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនេះនៅតាមរដ្ឋមួយចំនួនដូចជារដ្ឋ Massachusetts រដ្ឋ North Carolina រដ្ឋ Pennsylvania និងរដ្ឋ California យ៉ាងហោចណាស់មានសកម្មជនបរិស្ថានសកម្មជននយោបាយនិងសកម្មជនការពារសិទ្ធិមនុស្សប្រហែល20នាក់ហើយកំពុងស្ថិតនៅក្នុងការឃុំឃាំងរបស់រដ្ឋាភិបាលក្រុងភ្នំពេញសហគមន៍អន្តរជាតិចាត់ទុកមនុស្សទាំងនោះជាអ្នកទោសមនសិការដោយសារតែពួកគេត្រូវជាប់ទោសដោយសារតែការបញ្ចេញមតិនិងកិច្ចការពារសិទ្ធិមនុស្សគណៈបកសង្គ្រោះជាសម្លឹងឃើញទីតាំងថ្មីដើម្បីលើកអង្គតានទូរទស្សន៍ព្រះអាទិត្យលោកអ្នកនាងជាទីមេត្រីព័ត៌មានពីគេហទំព័រអសិសរ័យតកតងទៅនឹងដំណើរការបើកទូរទស្សន៍ព្រះអាទិត្យបានចុះផ្សាយឲ្យដឹងថាមន្ត្រីគណៈបកសង្គ្រោះជាតិមិនបោះបង់គោលជំហររបស់ខ្លួនក្នុងការស្វែងរកទីតាំងលើអង្គតានទូរទស្សន៍ព្រះអាទិត្យឬសាន់ TV នោះទេការបន្តស្វែងរកទីតាំងថ្មីនេះបន្ទាប់ពីអាជ្ញាធរខេត្តកណ្ដាលមិនអនុញ្ញាតឲ្យគណៈបកនេះលើកអង្គតានទូរទស្សន៍ព្រះអាទិត្យនៅភូមិស្ទឹងជ្រៅសង្កាត់ដើមមានក្រុងតាខ្មៅតាមការស្នើសុំរបស់បកប្រឆាំងឡើយក្រោមហេតុផលថាមានការតវ៉ាពីប្រជាពលរដ្ឋ21នាក់មន្ត្រីគណៈបកសង្គ្រោះជាតិបានសម្លឹងឃើញទីតាំងថ្មីដើម្បីលើកអង្គតានទូរទស្សន៍ព្រះអាទិត្យហើយត្រៀមនឹងដាក់ទៅប្រជុំពិភាក្សាសម្រាប់នៅក្នុងថ្នាក់ដឹកនាំគណៈបកគេហទំព័រអសិសរ័យដដែលនេះបានលើកឡើងឲ្យដឹងតាមរយៈអនុប្រធានគណៈកម្មាធិការនយោបាយគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងមានប្រសាសន៍នៅថ្ងៃទី16ខែឧសភាថាគណៈបកសង្គ្រោះជាតិនៅមិនទាន់សម្រេចថាយកទីតាំងថ្មីក្នុងទឹកដីខេត្តកណ្ដាលនោះនៅឡើយទេដោយរងចាំការសម្រេចពីគណៈកម្មការគណៈបកសិនលោកថាទីតាំងថ្មីនេះអាចអំណោយផលល្អជាងទីតាំងចាស់ដែលអាជ្ញាធរអះអាងថាពលរដ្ឋរស់នៅក្បែរនោះមិនពេញចិត្តខ្លាចប៉ះពាល់សុខុមាលភាពកាលពីចុងខែមេសាសាលាខេត្តកណ្ដាលបានជួយដំណឹងឲ្យគណៈបកសង្គ្រោះជាតិស្វែងរកទីតាំងថ្មីដែលនៅឆ្ងាយពីទីតាំងរស់នៅរបស់ប្រជាពលរដ្ឋអញ្ញាធរខេត្តនេះមិនអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិលើកអង្គតានទូរទស្សន៍ព្រះអាទិត្យសាន់ TV នៅភូមិស្ទឹងជ្រៅសង្កាត់ដើមមានក្រុងតាខ្មៅក្រោមហេតុផលថាមានការតវ៉ាជំទាស់ពីប្រជាពលរដ្ឋ21នាក់ចំណែកគណៈបកនេះចាត់ទុកថាការបដិសេធនោះគឺជារឿងនយោបាយច្រើនជាង
ប៉ុន្តែអភិបាលក្រុងតែខ្មៅពន្យល់ថាការមិនអនុញ្ញាតនេះមិនជាប់ពាក់ព័ន្ធជាមួយនឹងបញ្ហានយោបាយឡើយផ្ទុយទៅវិញគឺដោយសារមានប្រជាពលរដ្ឋ21នាក់បានផ្តិតមេដៃតវ៉ាមិនអនុញ្ញាតឲ្យមានការសាងសង់អង្គតានទូរទស្សន៍នៅទីនោះខ្លាចសាយភីវិសុសកម្មនៅឲ្យប៉ះពាល់សុខភាពពួកគាត់គណៈបកសង្គ្រោះជាតិក្រុងចាប់ផ្ដើមដំណើរការទ្រទុព្រះអាទិត្យនៅដើមឆ្នាំ2016បន្ទាប់ពីទទួលបានអញ្ញាប័ណ្ណពីរដ្ឋាភិបាលក៏ប៉ុន្តែគម្រោងនេះត្រូវបានពន្យាលពេលជិតកន្លះឆ្នាំគណៈដំណើរការស្នើសុំសាងសង់អង្គតានទ្រទុកំពុងជាប់គាំងមកដល់ពេលនេះមន្ត្រីគណៈបកសង្គ្រោះជាតិបញ្ជាក់ថាគណៈបកមានថវិកាគ្រប់គ្រាន់ហើយដើម្បីទិញអង្គតាននិងដំណើរការសាងសង់ស្ថានីយទ្រទុតែសំខាន់នោះគឺរងចាំតែចម្លើយបើផ្លូវច្បាប់ពីអាជ្ញាធរខេត្តកណ្ដាលតែប៉ុណ្ណោះគម្រោងបង្កើតស្ថានីយទូរទស្សន៍របស់គណៈបក្សសង្គ្រោះជាតិត្រូវប្រើថវិកាប្រមាណ3លានដុល្លារសហរដ្ឋអាមេរិកមកទល់នឹងពេលនេះថវិកាដែលទទួលបានពីការបរិច្ចាគរបស់សាធារណជនមានចំនួនជាង70ម៉ឺនដុល្លារសហរដ្ឋអាមេរិកគ្រោះរាំងស្ងួតធ្វើឲ្យប៉ះពាល់ដល់របបធ្វើស្រូវប្រាំងរបស់ពលរដ្ឋនៅខេត្តបាត់ដំបងលោកអ្នកនាងជាទីមេត្រីក្រឡេកមកឯព័ត៌មានពីគេហទំព័រអាស៊ីស្រីតកតងទៅនឹងដំណាំកសិកម្មដែលកំពុងរងគ្រោះដោយសារតែភាពរាំងស្ងួតបានចុះផ្សាយឲ្យដឹងថានៅរដូវប្រាំងរាំងស្ងួតឆ្នាំ2016នេះបានប៉ះពាល់ជាខ្លាំងដល់របបធ្វើស្រែប្រាំងរបស់ប្រជាកសិកររាប់ពាន់ហិកតានៅខេត្តបាត់ដំបងរងការខូចខាតដោយសារតែខ្វះទឹកស្រោចស្រពអ្នកស្រុកមួយចំនួនត្រៀមធ្វើចំណាកស្រុកទៅប្រទេសថៃដើម្បីទៅស្វែងរកការងារធ្វើដោះស្រាយជីវភាពគ្រួសារនិងសងបំណុលគេដែលបានខ្ចីយកមកធ្វើស្រែប្រាំងក៏ប៉ុន្តែប្រធានមន្ត្រីកសិករនិងរុក្ខាប្រមាញ់ខេត្តបាត់ដំបងបានអះអាងថាដំណាំស្រូវប្រាំងរបស់ប្រជាកសិករឆ្នាំនេះខូចខាតតិចតួចនិងមិនប៉ះពាល់ធ្ងន់ធ្ងរដល់ជីវភាពរស់នៅរបស់ពលរដ្ឋនៅឡើយប្រជាកសិករមួយចំនួនលើកឡើងថាពួកគាត់រស់នៅជួបជុំក្រុមគ្រួសារបានដោយសារតែរបបធ្វើស្រែប្រាំងបានប្រាក់ចំណូលយកមកផ្គត់ផ្គង់ជីវភាពគ្រួសារក៏ប៉ុន្តែរបបធ្វើស្រែប្រាំងរបស់ពួកគាត់ឆ្នាំនេះមិនកាក់កបដោយពេលមុនទៀតឡើយគេហទំព័រអាស៊ីស្រីដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈកសិករម្នាក់រស់នៅភូមិប៉ោយស្វាយឃុំតាក្រៀមស្រុកបាណន់ខេត្តបាត់ដំបងលោកញឹមឈិនប្រាប់វិទ្យុអាស៊ីស្រីនៅពេលចុះទៅមើលស្រែរបស់គាត់ថាក្រុមគ្រួសាររបស់លោករស់នៅជួបជុំគ្នាបានដោយសារតែរបស់កសិករជាពិសេសគឺធ្វើស្រែប្រាំងក្បែរផ្ទះដោយមិនចាំបាច់ចេញទៅធ្វើការងារឆ្ងាយពីស្រុកភូមិឡើយលោកអះអាងថាមូលហេតុដែលកន្លងទៅមិនបានចេញទៅធ្វើការងារឆ្ងាយពីផ្ទះដោយសារតែស្រូវប្រាំងរបស់គាត់ចំនួន3ហិកតាបានប្រាក់ចំណូលប្រមាណ3000ដុល្លារនៅក្នុងមួយឆ្នាំទោះបីជាយ៉ាងនេះក្តីសមាជិកសភាដំណើររាជគណៈបក្សសង្គ្រោះជាតិខេត្តបាត់ដំបងលោកឡុងប៊ុតាមានប្រសាសន៍ថាលោកបានចុះជួបប្រជាពលរដ្ឋចំនួន25ឃុំនៅក្នុងខេត្តបាត់ដំបងរកឃើញថាគ្រោះរាំងស្ងួតឆ្នាំនេះបានប៉ះពាល់ដំណាំស្រូវប្រាំងរបស់ប្រជាកសិករធ្ងន់ធ្ងរមិនធ្លាប់ជួបប្រទះនោះឡើយលោកអះអាងថាស្រូវប្រាំងរបស់អ្នកស្រុកខូចខាតរាប់ពាន់ហិកតាជាពិសេសនៅស្រុកបាណន់ថ្មគុលនិងស្រុកឯកភ្នំជាដើមអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមលោកបណ្ឌិតកែមលីលើកឡើងថាបញ្ហាគ្រោះរាំងស្ងួតជាកត្តាមួយជំរុញឲ្យពលរដ្ឋខ្មែរធ្វើចំណាកស្រុកទៅស្វែងរកការងារធ្វើនៅក្រៅប្រទេសជាពិសេសគឺប្រជាកសិករធ្វើស្រែប្រាំងតែម្ដងលោកបញ្យល់ថារបបធ្វើស្រែប្រាំងពលរដ្ឋពឹងផ្អែកទាំងស្រុងទៅលើទឹកសម្រាប់ស្រោចស្រពផលដំណាំរបស់ពួកគាត់ហើយប្រទេសខ្មែរខ្វះប្រព័ន្ធធារាសាស្ត្រដើម្បីជួយប្រជាកសិករចិនទទួយឲ្យអាមេរិកគោរពគោលនយោបាយចិនតែមួយ
ងារមកឯព័ត៌មានអន្តរជាតិពីគេហទំព័រថ្មីថ្មីបានចុះផ្សាយឲ្យដឹងថារដ្ឋាភិបាលក្រុងប៉េកាំងបានទទួលឲ្យរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនគោរពតាមគោលការណ៍ចិនតែមួយខណៈតៃវ៉ាន់នៅមានការផ្ទេរអំណាចពីលោកប្រធានាធិបតីម៉ៃយិនជឺទៅមេដឹកនាំគ្រប់គ្រងការប្រកាសឯករាជ្យលោកស្រីសៃអ៊ីនវ៉ែននៅក្នុងសប្តាហ៍នេះរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីបានថ្លែងប្រាប់សមាភិកីលោកចនខេរីតាមរយៈទូរស័ព្ទនៅថ្ងៃទី16ខែឧសភាកន្លងទៅថាចិនសង្ឃឹមថាអាមេរិកនឹងគោរពគោលនយោបាយចិនតែមួយនៅសេចក្តីថ្លែងការណ៍រួមទាំង3រវាងចិននិងអាមេរិកនឹងដោះស្រាយបញ្ហាតៃវ៉ាន់ដោយសមរម្យផងដែរនេះបើយោងតាមភ្នាក់ងារព័ត៌មានស៊ីនហួរគេហទំព័រថ្មីថ្មីដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈការឆ្លើយតបទៅនឹងការលើកឡើងនេះរដ្ឋមន្ត្រីការបរទេសអាមេរិកលោកចនខេរីក៏បានលើកឡើងផងដែរថាអាមេរិកតែងតែមើលឃើញពីសារៈសំខាន់នៃទំនាក់ទំនងជាមួយនឹងចិនហើយរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនក៏មិនបានផ្លាស់ប្តូរគោលជំហរលើបញ្ហាតៃវ៉ាន់ក៏ដូចជាមិនគាំទ្រតៃវ៉ាន់ចំពោះការប្រកាសឯករាជ្យក្នុងទម្រង់ណាក៏ដោយសូមបញ្ជាក់ផងដែរថាលោកស្រីសៃអ៊ីនវ៉ែននិងគណៈបកប្រជាធិបតេយ្យជឿនលឿនបានឈ្នះការបោះឆ្នោតសភានិងការបោះឆ្នោតប្រធានាធិបតីកាលពីខែមករាការឈ្នះឆ្នោតនេះមិនបានធ្វើឲ្យក្រុងប៉េកាំងសប្បាយចិត្តនោះទេព្រោះលោកស្រីសៃនិងបករបស់លោកស្រីមាននិន្នាការងាររកការប្រកាសឯករាជ្យរឿងនេះក៏ចេះតែធ្វើឲ្យទំនាក់ទំនងចិននិងតៃវ៉ាន់មិនសិនជាល្អនោះទេគឺផ្ទុយពីពេលមុនក្នុងពេលកាន់អំណាចរបស់បកគួកមីនតាំងដែលទំនាក់ទំនងល្អប្រសើរលោកស្រីសៃអ៊ីនវ៉ែននឹងចូលកាន់អំណាចជាផ្លូវការនៅថ្ងៃសុក្រទី20ខែឧសភានេះដែលការឡើងកាន់អំណាចនេះនឹងបញ្ចប់ការដឹកនាំតៃវ៉ាន់រយៈពេល8ឆ្នាំរបស់លោកប្រធានាធិបតីម៉ៃយិនជឺនៃបកគួកមីនតាំងនោះផងដែរចាប់តាំងពីការបោះឆ្នោតខែមករាមកចិនបានដាក់សម្ពាធយ៉ាងខ្លាំងទៅលើតៃវ៉ាន់រួមទាំងការចាប់ខ្លួនជនជាតិតៃវ៉ាន់ពីកេនយ៉ានិងម៉ាឡេស៊ីក៏ដូចជាការភ្ជាប់ទំនាក់ទំនងការទូតជាមួយនឹងកម្ពុជាដែលជាសម្ព័ន្ធមិត្តរបស់តៃវ៉ាន់ជាមួយគ្នានេះនៅថ្ងៃទី8ខែឧសភាតៃវ៉ាន់ក៏ចោទប្រកាន់ចិនដែរថាលូកលាន់ចូលក្នុងសមាជិកភាពរបស់ខ្លួននៅឯអង្គការសុខភាពពិភពលោកផងដែរលោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំរតស្មារីយ៉ាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា